ថ្ងៃនេះក៏ចង់នាំពុកម៉ែទៅមើលស្រែមើលភ្លឺម្ដងចាខែភ្លៀងនិយាយពីម៉ែឲ្យអាភ្លៀងចាដល់ពេលនេះក៏ខ្ញុំនាំគ្នាទៅដាក់ទ្រូដាក់អុយនេះឯងចាដល់ពេលខ្ញុំដាក់ដាក់តាំងពីព្រឹកលើចាដល់ពេលដែលខ្ញុំដើរតម្រាំងនេះល្ងាចហើយមេឃចិត្តយប់ឲ្យមកថតទៅក៏ល្ងិតឈឹងចានាំគ្នាទៅលើទ្រូដោយសារភ្លៀងនោះភ្លៀងមែនតែងមួយថ្ងៃទៅមួយថ្ងៃក៏ជោកចំល្អឡោះចាតំណាំធ្វើស្រែធ្វើអុយនោះនិយាយពីល្អម៉ែឲ្យអាល្អ កនាងក៏មកលើកទ្រូពីព្រឹកដែលយើងដាក់ជាមួយមៀមៀនេះឯងចាកចាក់មកក៏នេះមានត្រីកំភ្លៀងមានកូនត្រីមានល្អិតល្អិតឯណាចាក៏មានក្តាមមានកញ្ចង់ស្រុកស្រែដែរតែមានអុយណាស់ណាចាហើយដាក់ក៏វាមិនបានអុយតែច្រើនណាស់ណាដែរព្រោះយើងទៅមិនដាក់ពីព្រឹកនោះចាវាមិនសូវត្រូវត្រីក៏វាមិនច្រើនក៏វាមិនអុយត្រូវចាបន្ទាប់ពីខ្ញុំលើកទ្រូលើកអុយមួយនេះហើយមានខ្ញុំចាប់ផ្ដើមធ្វើដាក់ម្ដងទៀតចាដាក់វាវឹសព្រឹកម្ដងយើងទៅដាក់មកព្រឹកនោះហើយហើយក៏តម្រង់ទៅមកកលែងទៀតចាទៅស្រែមកភ្លឺទៀតនោះដើម្បីទៅលើកទ្រូមួយទៀតចាទ្រូទាំងអស់មានខ្ញុំក៏ដាក់នោះទ្រូ3បងចាហើយនេះក៏បានមីជួយខ្ញុំទាញមិនបានជិបសម្រាស់ក៏នេះដាក់លើកនេះក៏បានត្រីដេងចាបានត្រីដេងពីរក៏យើងមានកូនត្រីល្អិតកូនអុយអញ្ចេះតាណាចាមើលត្រីច្រើនសម្បើមឲ្យពុកម៉ែចង់ហៅពុកម៉ែមកហូបបាយជាមួយកនាងសម្បើមកនាងដាក់ទ្រូត្រូវសម្បើមចាបន្ទាប់ពីលើកទ្រូលើកអុយក៏មានខ្ញុំចាប់ផ្ដើមរៀបចំដាក់ម្ដងទៀតហើយចាយើងដាក់ទុកវាទល់ភ្លឺចាខ្ញុំក៏បន្តតំណើនេះទៅបន្ថែមទៀតត្រោទ្រូមួយទៀតចានេះទ្រូនេះក៏ធំសម្បើមធំតែទ្រូត្រីអត់ត្រូវផងពុកម៉ែអើយចានេះឯងមិនហៅថាការបំវែអារម្មណ៍ពុកម៉ែកុំសោតណៅតរោងពេកចាមកស្រែម្ដងមកស្រែជាមួយកនាងម្ដងចាខ្ញុំក៏បានចាក់ទៅក៏បានត្រីដេងនោះពីរទៀតចាពីរទៀតក៏បានកូនត្រីបានកដាមបានអុយអញ្ចេះតែណាមានកចង់មានអុយរហូតប្រផ្លែតចាមានតែប៉ុណ្ណេះឯងថ្ងៃនេះធ្វើមហូបពេលល្ងាចក៏ដែរតែមានអុយច្រើនណាស់ណាទេចាព្រោះយើងទើបមិនដាក់ដែលបន្ទាប់ពីលើកហើយក៏មានខ្ញុំចាប់ផ្ដើមដាក់ទ្រូម្ដងទៀតចាទ្រូទាំងអស់3ដែលកនាងដើរលើកនេះណាហើយហើយក៏បានត្រីតែប៉ុណ្ណេះឯងក៏ណាមាននំក្មួយទៅវិញព្រោះអាសាអុយក៏វាយប់ដែរនោះចាយប់ឡើងមើមេឡើងចង់ផ្លឹបហើយតែបន្តិចទៀតក៏ផ្លឹបបណ្ដោយមកដល់ក៏ខ្ញុំចាក់ត្រីនៅមាត់ស្រះនេះដែលកនាងឈោចាក់នេះក៏នៅមាត់ស្រះចាខ្ញុំរើសយកតែត្រីដេងអាណាដែលធំធំទេចាតូចល្អិតល្អិតនោះក៏ខ្ញុំក៏មិនបានយកទៅហូបដែរខ្ញុំមិនដឹងតែធ្វើអុយហូបវាតិចពេកនោះចាខ្ញុំក៏មានអុយចាប់ផ្ដើមតម្លាក់ត្រីចូលស្រះចាដាក់ចិញ្ចឹមបន្ថែមទៅពេលខ្លះដូចខ្ញុំប្រាប់ចែងថាខ្ញុំបានអាណាល្មមល្មមមកតាល្អិតតូចពេកក៏ខ្ញុំក៏មិនហូបចាខ្ញុំតម្លាក់ចូលស្រះទាំងអស់នេះឯងអាតូចតូចខ្ញុំយកតែត្រីអាធំ4នេះឯងខ្ញុំក៏ធ្វើការសម្អាតលាងទឹកអំបិលលាងអុយអញ្ចេះតាណាចាហើយក៏មកឈោដតត្រីត្រីនៅពេលដែលយើងដោតយើងស្រួលទាំងក្នុងការប្រែណាបងចាត្រីកនាងនេះក៏បាន4ក៏ដតហើយក៏នោះឌុទុកភ្លើងឲ្យវានេះឆេះល្អសិនទុកចោសិនតែក៏ខ្ញុំចាប់ផ្ដើមដើរកាត់ស្រែកាត់ភ្លឺនេះថ្ងៃមុននោះខ្ញុំដើរទៅក៏ឃើញមួយអមចាមួយអមវាដោះនៅស្រែនេះឯងក៏មើលស្រូវខ្ញុំនេះក៏ល្អលចាលិចលើផើមផងលិចផងឡើងឆ្អឹះបានមួយអមឡើងចូល2 3ក្តាប់ហើយក៏ដើរមកវិញក៏នេះចាប់ផ្ដើមមកចាប់កទីមកទីមសនេះក៏អស់ហូបហើយចាគ្រឿងក៏មានតែប៉ុណ្ណេះឯងមានតែអុយច្រើននេះមួយអមនេះដកម៉ាញ់នេះចាមានកទីមសមានម្ទេសមានសណ្តែកគួមានអំពិលកចីចាមានតែប៉ុណ្ណេះឯងគ្រឿងដែលខ្ញុំធ្វើសម្រាប់ហូបជាមួយនឹងត្រីដេងអាំងចាខ្ញុំដាក់អាំងត្រីដាក់អាំងអុយហើយក៏ខ្ញុំចាប់ផ្ដើមមកឈោហាន់ជាមួយនឹងអំពិលកចីចាបន្ថែមជាមួយនឹងខាងនេះក៏មានជាមួយនឹងសណ្តែកគួបងចាសណ្តែកគួនេះសណ្តែកគួចង្ការខ្ញុំអ្នកមានឯងហើយមួយអមនេះមួយអមដែលខ្ញុំតដកនៅមុននេះដែលពុកម៉ែបានឃើញណាចាបន្លែមុខមហូបឲ្យថាអាគ្រឿងយើងចេះតាណាចាគ្រឿងយើងសម្រាប់យើងធ្វើបុកហូបជាមួយត្រីដេងអាំងចាហើយយើងបន្ថែមយើងមានកទីមសចាហើយយើងអត់មិនបាននេះគឺម្ទេសហិលហោះអើយបើថាមិនមានម្ទេសទេក៏មិនឆ្ងាញ់ចាបន្ទាប់ពីខ្ញុំហាន់គ្រឿងហាន់អុយនេះហើយអស់ហើយចាខ្ញុំក៏ចាប់ផ្ដើមមកបុកអំពិលកចីយើងចាអំពិលកចីយើងនេះបុកអិលអិតកាលណាល្អកាលនោះហើយខ្ញុំចាប់ផ្ដើមដាក់ជាមួយអំបិលរ៉ាឌីដាក់ប៊ីចេងចាខ្ញុំលួចសកបន្តិចហើយខ្ញុំចាប់ផ្ដើមបុកបន្ថែមបន្តិចបន្តិចបន្តិចកលីងកលីងហើយបានខ្ញុំដាក់ជាមួយកាទីមសបានខ្ញុំបុកយកមកទាំងហឹងចាខ្ញុំដាក់សកសខ្ញុំដាក់មិនច្រើនទេខ្ញុំដាក់តាន់តិចសម្រាប់យើងចាប់ជាតិដូចថាកុំប្រៃពេកអីអញ្ចេះតាណាចាជូរហើមកល្មមចងាញ់ទៅក៏យើងបុកឲ្យដេញតែមើលតែរសជាតិហើយយើងចាប់ផ្ដើមដាក់ជាមួយនឹង ម្ទេសចាហើយបុកនេះបុករៀងប្រៃតិចទៅព្រោះយើងដល់ពេលយើងនៅកញ្ញុំសណ្ដែកគួរបន្ថែមទៀតណាចាបានវាល្មមនិយាយពីថាអូយគ្រាន់តែឃើញបើណែក៏ហូរទឹកមាត់ដែរចាពពេលល្ងាចណាអាមេឃភ្លៀងតិចតិចចេះបាយអស់ទាំងឆ្នាំងពុកម៉ែអើយចានិយាយពីថាមើលទៅក៏តំណងហូបដែរចាត្រីអណ្ដែងនោះធ្វើបណ្ដើប្រែបណ្ដើបំបានថតឲ្យពុកម៉ែមើលចាឆ្អិនហើយនោះឆ្អិនហើយដកចេញមកពីឈើហើយក៏មានអុយក៏អង្គុយហូបបាយឲ្យពុកម៉ែបានឃើញឯងចាអូយចង់ប្រាប់ថាឆ្ងាញ់ណាស់ពុកម៉ែអើយបើថាមានត្រីអាំងហើយមិនដេញតែធ្វើអុយហូបនេះងាយងាយទេចាមានអុយតែយូរត្រីយើងក៏មើលលឿងឡើងសងាត់ល្អត្រីស្រែចេះឯងពងទៀតចាជាចុងក្រោយវីដេអូនេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតែតែងតែជួយគ្រប់ត្រូលកនាងកន្លងមកចានេះក៏ភេករបស់កនាងដែរចាមិនបាច់ទៅមើលអុយច្រើនទេមកស្ដាប់តែសន្លេងទៅក៏ដេញតែកនាងដែរចាហើយក៏មានអុយក្រៅពីអរគុណអរគុណខាងបងប្អូននៅក្នុងនេះក្នុងស្រុកទាំងក្រៅស្រុកចានៅខ្មែរលើខ្មែរក្រមចាខ្មែរសរិនអុយយើងនេះឯងនៅខាងសហរដ្ឋនៅខាងស្រុកគេស្រុកអុយអញ្ចេះតែដែលឃើញកនាងស្ដាប់ជំនាញកលេងសន្លេងកនាងបានអុយអញ្ចេះតែណាចាកនាងមានអុយក្រៅពីអរគុណទេចាក៏ជូនពោពុកម៉ែរកស៊ីមានបានចាតោតនាក៏ជួបតែសេចក្តីសុខសេចក្តីចម្រើនសុខសុវត្ថិភាពតាមផ្លូវចា។